2.2 ការចាត់ចែងផលិតកម្មនិងធុរកិច្ច Production and Business Organization ក្នុងសេដ្ឋកិច្ចទីផ្សារបញ្ហាស្ដីអំពីរបៀបផលិតគឺជាកត្តាគន្លឹះនៃទ្រឹស្ដីការផ្គត់ផ្គង់ទ្រឹស្ដីនេះបញ្ចូលពីរបៀបដែលផលិតករឬសហគ្រាសសម្រេចបានសម្រេចចិត្តលើចំនួនផលិតផលដែលត្រូវផលិតនិងដាក់លក់ដើម្បីវាយតម្លៃការសម្រេចចិត្តនេះយើងត្រូវពិនិត្យមើលទាំងចំណូលទាំងថ្លៃដើមពីព្រោះគោលបំណងផលិតករក្នុងសេដ្ឋកិច្ចទីផ្សារគឺប្រាក់ចំណេញភារកិច្ចនេះមានលក្ខណៈស្មុគស្មាញខ្លាំងជាងភារកិច្ចរបស់សហគ្រាសរដ្ឋក្នុងសេដ្ឋកិច្ចផែនការប្រមូលផ្ដុំតែក្នុងនេះសហគ្រាសព្យាយាមកាត់បន្ថយថ្លៃដើមឲ្យនៅអបអបរមាផ្អែកលើផែនការផលិតកម្មថ្លៃផលិតផលនិងថ្លៃកត្តាផលិតកម្មដែលបានកំណត់ទន្ទឹមនឹងនោះការពិចារណាដោយយកចិត្តទុកដាក់ខ្លាំងទៅលើប្រភេទចាត់ចែងធុរកិច្ចទីតាំងទីកន្លែងផលិតកម្មទំហំប្រតិបត្តិការជំរើសបន្សំកត្តាផលិតកម្មនិងបច្ចេកវិទ្យាប៉ុន្តែជាដំបូងយើងពិនិត្យមើលការសម្រេចចិត្តចម្បងមួយចំនួនដែលត្រូវធ្វើមុនចាប់តាមផលិតកម្មការជ្រើសរើសទ្រង់ទ្រាយនៃការចាត់ចែងធុរកិច្ច Form of Business Organization គឺជាការសម្រេចចិត្តដ៏សំខាន់មួយពីព្រោះទ្រង់ទ្រាយនីមួយៗមានគុណសម្បត្តិផងនិងគុណវិបត្តិផងដើម្បីកំណត់ថាតើទ្រង់ទ្រាយចាត់ចែងធុរកិច្ចណាមួយសំខាន់ចាំបាច់ត្រូវយល់អំពីសារៈសំខាន់នៃ1ភាពខុសគ្នាភាពខុសត្រូវគ្នារវាងអត្ថប្រយោជន៍និងការខូចអត្ថប្រយោជន៍ដែលផ្ដោតដោយទ្រង់ទ្រាយការចាត់ចែងធុរកិច្ចនីមួយពីរតម្រូវការនៃគោលបំណងសហគ្រាសនោះនៅពេលយល់ពីសារៈសំខាន់នៃពីរខាងលើយើងអាចកំណត់បានទ្រង់ទ្រាយដ៏ប្រសើរបំផុតសម្រាប់ចាត់ចែងធុរកិច្ចឬប្រកបជីវកម្មអ្វីមួយដោយតម្រូវការនិងគោលបំណងអាជីវកម្មប្រែប្រួលទ្រង់ទ្រាយនៃការចាត់ចែងធុរកិច្ចដែលល្អប្រសើរបំផុតសម្រាប់អាជីវកម្មនោះក៏អាចប្រែប្រួលផងដែរដូច្នេះអាជីវកម្មមួយដែលបង្កើតឡើងនាគ្រាដំបូងជាក្រុមហ៊ុនឯកកម្មសិទ្ធិ Sole Proprietorship អាចប្រែប្រួលនៅពេលក្រោយដែលក្លាយទៅជាក្រុមហ៊ុនសហកម្មសិទ្ធិ Partnership ឬជាសហជីវកម្មវិញ Corporation ដើម្បីដំណើរការឲ្យបានល្អជាងមុនយ៉ាងទៀតការផ្លាស់ប្ដូរនេះក៏ដោយសារអាជីវកម្មនាគ្រាដំបូងនេះរីករុលលាស់ឬវិវត្តទៅតាមពេលវេលាទ្រុកទ្រីនៃការចាត់ចែងពាណិជ្ជកម្មក្នុងសេដ្ឋកិច្ចទីផ្សាររួមមានក៏ក្រុមហ៊ុនឯកកម្មសិទ្ធិ Sole Proprietorship គឺជាទ្រង់ទ្រាយអាជីវកម្មមួយដែលធ្វើឡើងដោយបុគ្គលតែម្នាក់ក្រុមហ៊ុនឯកកម្មសិទ្ធិជាទ្រង់ទ្រាយដ៏ស្រួលជាងគេបំផុតនៃទ្រង់ទ្រាយទាំងអស់នៃអង្គការពាណិជ្ជកម្មក្នុងក្រុមហ៊ុនឯកកម្មសិទ្ធិម្ចាស់គ្រប់គ្រងក្រុមហ៊ុនគឺមនុស្សតែមួយភាគច្រើននៃក្រុមហ៊ុនឯកកម្មសិទ្ធិជាក្រុមហ៊ុនធំតូចនិងមធ្យមអត្ថប្រយោជន៍មួយចំណោមអត្ថប្រយោជន៍ទាំងឡាយរបស់ក្រុមហ៊ុនឯកកម្មសិទ្ធិគឺលក្ខណៈងាយស្រួលក្នុងការបង្កើតឧទាហរណ៍នៅកម្ពុជាដើម្បីបង្កើតក្រុមហ៊ុនឯកកម្មសិទ្ធិមួយបុគ្គលម្នាក់ត្រូវចុះឈ្មោះក្នុងបញ្ជីជាអនឡំទៅតាមច្បាប់បញ្ជីពាណិជ្ជកម្មនិង2បំពេញតាមការទាមទាររបស់អាជ្ញាបានទូទៅឬដោយឡែកទាំងឡាយណាដែលអនុវត្តលើកិច្ចការចំនួនម្ចាស់នៃក្រុមហ៊ុនឯកកម្មសិទ្ធិមានអំណាចទាំងស្រុងក្នុងការធ្វើសេចក្តីសម្រេចចិត្តទាំងអស់ពាក់ព័ន្ធនឹងការជំនួយរបស់ខ្លួនក្នុងនោះមានការចុះកិច្ចសន្យាជួលអ្នកធ្វើការកំណត់គោលដៅគោលបំណងនិងទិសដៅនៃកិច្ចការជំនួយនិងការសម្រេចចិត្តផ្សេងៗទៀតម្ចាស់ក្រុមហ៊ុនមានសិទ្ធិលើផលចំណេញនិង
ទទួលបន្ទុកនៅគ្រោះខាតបងជាប់ទៅនឹងកិច្ចការចំនួនទាំងអស់ការខូចអត្ថប្រយោជន៍មួយដ៏សំខាន់នៃក្រុមហ៊ុនឯកកម្មសិទ្ធិម្ចាស់ក្រុមហ៊ុនត្រូវទទួលខុសត្រូវផ្ទាល់ចំពោះបំណុលទាំងអស់របស់ក្រុមហ៊ុនក្នុងករណីនេះដោយសារម្ចាស់ក្រុមហ៊ុននិងក្រុមហ៊ុនត្រូវចាត់ទុកជាបុគ្គលតែមួយការទទួលខុសត្រូវផ្ទាល់របស់គេចំពោះបំណុលក្រុមហ៊ុនមានលក្ខណៈអត់មានកំណត់ប្រការទាំងនេះជាគុណវិបត្តិមួយរបស់ក្រុមហ៊ុនឯកកម្មសិទ្ធិប្រភពថវិការបស់ក្រុមហ៊ុនឯកកម្មសិទ្ធិមាន2ថវិការបស់ឯកជនកម្មសិទ្ធិនិងថវិការទាំងពីរថវិការកម្ចីនេះគឺជាគុណសម្បត្តិមួយទៀតពីព្រោះវាជាការពិបាកមួយក្នុងការទទួលបានទុនចាំបាច់ដំបូងសម្រាប់ចាប់ផ្ដើមអាជីវកម្មនិងការបាត់បង់កលានុវត្តភាពក្នុងការទទួលផលប្រយោជន៍ពីការធ្វើអាជីវកម្មថ្មីដែលត្រូវការដើមទុនច្រើនក្រុមហ៊ុនឯកកម្មសិទ្ធិអាចត្រូវបានលក់ឬផ្ទេរកម្មសិទ្ធិឲ្យទៅបុគ្គលផ្សេងបានម្ចាស់ថ្មីខ្លះទៅជាឯកកម្មសិទ្ធិថ្មីជនថ្មីប្រសិនបើអ្នកទិញជាក្រុមហ៊ុនសហជីវកម្មឬក្រុមហ៊ុនសហកម្មសិទ្ធិជាសហកម្មសិទ្ធិក្រុមហ៊ុនជាអ្នកទិញនោះពុំអាចចាត់ចែងអាជីវកម្មក្នុងលក្ខណៈជាក្រុមហ៊ុនឯកកម្មសិទ្ធិបានទេម្ចាស់ក្រុមហ៊ុនឯកកម្មសិទ្ធិមានសេរីភាពដើម្បីបិទឬរំលាយក្រុមហ៊ុនតាមសិទ្ធិសម្រេចរបស់ខ្លួនការទទួលខុសត្រូវតរខ្លួនរបស់ម្ចាស់បំពេញបំណងរបស់ក្រុមហ៊ុនឯកកម្មសិទ្ធិនៅតែបន្តទៀតទោះបីក្រោយការបិទក្រុមហ៊ុនក៏ដោយក្រុមហ៊ុនឯកកម្មសិទ្ធិត្រូវបានបញ្ចប់ជាស្វ័យប្រវត្តិនៅពេលមរណភាពរបស់ម្ចាស់ប្រសិនបើក្រុមហ៊ុនត្រូវបានជាគេមរតកដោយបុគ្គលផ្សេងបុគ្គលនោះនឹងក្លាយទៅជាឯកកម្មសិទ្ធិករថ្មីខក្រុមហ៊ុនសហកម្មសិទ្ធិ partnership គឺជាកិច្ចព្រមព្រៀងដោយស្ម័គ្រចិត្តរវាងរូបវ័នបុគ្គលឬនីតិបុគ្គលពីររូបឬច្រើនរូបដើម្បីការកាត់ព្រមគ្នាធ្វើអាជីវកម្មទទួលកម្រៃសារៈសំខាន់នៃក្រុមហ៊ុនសហកម្មសិទ្ធិគឺជាកិច្ចសន្យារវាងសហកម្មសិទ្ធិករដែលបានបង្កើតឡើងសិទ្ធិនិងកាតព្វកិច្ចទាំងសងខាងទ្រព្យសម្បត្តិដែលជារបស់ក្រុមហ៊ុនសហកម្មសិទ្ធិត្រូវកាន់កាប់ដោយក្រុមហ៊ុនសហកម្មសិទ្ធិមិនមែនដោយសហកម្មសិទ្ធិករម្នាក់ៗទេដូច្នេះក្រុមហ៊ុនសហកម្មសិទ្ធិត្រូវចាត់ថាជានីតិបុគ្គលដែលឡាយចំពោះបំណងនៃការកាន់កាប់សិទ្ធិលើទ្រព្យសម្បត្តិរួមទាំងអចលនទ្រព្យផងក្រុមហ៊ុនសហកម្មសិទ្ធិអាចប្តឹងឬត្រូវគេប្តឹងក្នុងនាមក្រុមហ៊ុនសហកម្មសិទ្ធិក្រុមហ៊ុនសហកម្មសិទ្ធិចែកចេញជា2ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅ General Partnership និងក្រុមហ៊ុនសហកម្មសិទ្ធិមានកំណត់ Limited Partnership យ៉ាងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅ General Partnership ដូចដែលបានបញ្ជាក់ខាងលើក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវបានបង្កើតដោយការព្រមព្រៀងទៅវិញទៅមកនៃបណ្ដាសហកម្មសិទ្ធិករសហកម្មសិទ្ធិករម្នាក់ៗមានសិទ្ធិស្មើគ្នាក្នុងការចាត់ចែងអាជីវកម្មលើកលែងតែមានការបញ្ជាក់ផ្សេងក្នុងកិច្ចព្រមព្រៀងរបស់ក្រុមហ៊ុនសហកម្មសិទ្ធិសហកម្មសិទ្ធិករជាទូទៅទាំងឡាយមានការទទួលខុសត្រូវផ្ទាល់ខ្លួននិងរួមគ្នាចំពោះបំណុលទាំងឡាយរបស់អាជីវកម្មប្រភពទុនរកស៊ីត្រូវប្រមូលបានមកពី1វិភាគទានពីបណ្ដាសហកម្មសិទ្ធិករ2ប្រាក់កម្ចី3ការបញ្ចូលបន្ថែមសហកម្មសិទ្ធិករថ្មីដែលផ្ដល់វិភាគមូលធនថ្មីប្រាក់ចំណេញរបស់សហកម្មសិទ្ធិករម្នាក់ៗជាទូទៅត្រូវជាប់ពន្ធតាមប្រាក់ចំណូលផ្ទាល់ខ្លួនឬជាកម្មវត្ថុជាប់ពន្ធដែលត្រូវអនុវត្តតាមច្បាប់ពន្ធដារនៃប្រទេសនោះក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមួយនឹងរំលាយជាស្វ័យប្រវត្តិនៅពេលដែលសហកម្មសិទ្ធិករម្នាក់ទទួលមរណភាពឬដកខ្លួនចេញលើកលែងតែកិច្ចព្រមព្រៀងរបស់ក្រុមហ៊ុនសហកម្មសិទ្ធិនេះចែងផ្សេងទៅវិញក្រុមហ៊ុនសហកម្មសិទ្ធិទូទៅ
មួយអាចត្រូវរំលែងបានដោយឆន្ទៈព្រមព្រៀងរាជបណ្ដាសហកម្មសេដ្ឋកោទន្ទឹមនឹងនោះទោះបីជាជីវកម្មត្រូវបានរំលាយការទទួលខុសត្រូវតខ្លួនរបស់បណ្ដាសហកម្មសេដ្ឋកោចំពោះបំណុលទាំងឡាយរបស់ក្រុមហ៊ុនសហកម្មសិទ្ធិនៅតែបន្តទៅទៀតក្រុមហ៊ុនសហកម្មសិទ្ធិមានកំណត់ Limited Partnership ត្រូវបានបង្កើតឡើងដើម្បីកិច្ចព្រមព្រៀងទៅវិញទៅមករវាងសហកម្មសិទ្ធិកទាំងឡាយដែលមានយ៉ាងហោចបំផុតជាសហកម្មសិទ្ធិកទូទៅនិងសហកម្មសិទ្ធិកដែលមានកំណត់ម្នាក់ឬច្រើនអ្នកក្នុងក្រុមហ៊ុនសហកម្មសិទ្ធិមានកំណត់មានសហកម្មសិទ្ធិកពីរប្រភេទទី1សហកម្មសិទ្ធិកទូទៅមានសិទ្ធិនិងកាតព្វកិច្ចទាំងអស់រួមទាំងសិទ្ធិចាត់ចែងក្រុមហ៊ុននិងការទទួលខុសត្រូវផ្ទាល់ខ្លួនដោយគ្មានកំណត់ចំពោះបំណុលរបស់ក្រុមហ៊ុននិងទី2សហកម្មសិទ្ធិកដែលមានកំណត់អាចគ្រាន់តែផ្ដល់ទុនទៅក្រុមហ៊ុនសហកម្មសិទ្ធិនិងមិនទទួលខុសត្រូវផ្ទាល់ខ្លួនចំពោះបំណុលរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទេប្រការនេះជាគុណសម្បត្តិសំខាន់មួយក្នុងចំណោមគុណសម្បត្តិទាំងឡាយរបស់ក្រុមត្រីអង្គការពាណិជ្ជកម្មនេះជាទូទៅសហកម្មសិទ្ធិកដែលមានកំណត់មិនចូលរួមចាត់ចែងការងារក្រុមហ៊ុនទេប៉ុន្តែប្រសិនបើគេអាចចូលរួមបានគេអាចនឹងក្លាយជាកម្មវត្ថុនៃការទទួលខុសត្រូវផ្ទាល់ខ្លួនចំពោះបំណុលក្រុមហ៊ុនក្រុមហ៊ុនសហកម្មសិទ្ធិមានកំណត់អាចមានប្រភពទុនបន្ថែមតាមរយៈការអនុញ្ញាតឲ្យសហកម្មសិទ្ធិកថ្មីចូលរួមដោយសារថាសហកម្មសិទ្ធិកមានកំណត់មិនមានសិទ្ធិក្នុងការគ្រប់គ្រងអាជីវកម្មរបស់ក្រុមហ៊ុនប្រការនេះជាមធ្យោបាយដែលមានប្រសិទ្ធភាពក្នុងការគៀងគរទុនថ្មីដោយមិនបាត់បង់ការគ្រប់គ្រងនិងការត្រួតពិនិត្យអាជីវកម្មប្រាក់ចំណេញរបស់សហកម្មសិទ្ធិកមានកំណត់ម្នាក់ម្នាក់ដូចជាប្រាក់ចំណេញរបស់សហកម្មសិទ្ធិកទូទៅដែរត្រូវជាប់ពន្ធតាមប្រាក់ចំណូលផ្ទាល់ខ្លួនឬជាកម្មវត្ថុជាប់ពន្ធដែលត្រូវអនុវត្តតាមច្បាប់ពន្ធដារនៃប្រទេសនោះក្រុមហ៊ុនសហកម្មសិទ្ធិមានកំណត់មិនអាចរំលាយដោយឯកជនទេទោះបីជាមានការស្លាប់គ្មានលទ្ធភាពឬមានការចាក់ចេញពីរបស់សហកម្មសិទ្ធិកមានកំណត់ក៏ដោយជាទូទៅក្រុមហ៊ុនសហកម្មសិទ្ធិមានកំណត់អាចលក់ផ្ទេរឬបិទក្រុមហ៊ុនតាមការយល់ព្រមរបស់សហកម្មសិទ្ធិកទូទៅក៏ក្រុមហ៊ុនសាជីវកម្ម Corporation ជាទ្រង់ទ្រាយអង្គការពាណិជ្ជកម្មមួយដែលពិបាកនឹងត្រូវចំណាយទុនច្រើនសម្រាប់ការបង្កើតនិងថែរក្សាពីព្រោះសាជីវកម្មគឺជានីតិបុគ្គលដែលបានយល់ព្រមដោយរដ្ឋនិងភ្ជាប់ជាមួយទម្រង់ច្រើនដែលទាក់ទងទៅនឹងរចនាសម្ព័ន្ធសាជីវកម្មនឹងការរៀបចំរបាយការណ៍ជាប្រចាំជាដើមជាការលំបាករដ្ឋាភិបាលប្រសិនបើក្រុមភាគហ៊ុនសាជីវកម្មត្រូវបានលក់ទៅឲ្យសាធារណជនទូទៅការលំបាកនឹងចំណាយរួមគ្នាក្នុងការបង្កើតអន្តរជាតិសាជីវកម្មជាគុណវិបត្តិមួយនៃទ្រង់ទ្រាយអង្គការពាណិជ្ជកម្មនេះកម្មសិទ្ធិនៃសាជីវកម្មមួយត្រូវបែងចែកដោយភាគហ៊ុនភាគហ៊ុននីមួយៗតំណាងឲ្យភាគរយផលប្រយោជន៍កម្មសិទ្ធិក្នុងអាជីវកម្មឧទាហរណ៍ប្រសិនបើសាជីវកម្មមួយមានភាគហ៊ុន 10,000 ហើយបុគ្គលម្នាក់កាន់កាប់ 1,000 ភាគហ៊ុនបុគ្គលនោះជាអ្នកដែលកាន់កាប់ 10% នៃភាគហ៊ុនរបស់សាជីវកម្មនោះបុគ្គលដែលកាន់កាប់ភាគហ៊ុនក្នុងសាជីវកម្មហៅថាម្ចាស់ហ៊ុន shareholder or stockholder ពាក្យទាំងពីរនេះមានន័យដូចគ្នាជាសាមញ្ញថាជាម្ចាស់ភាគរយសាជីវកម្មដូច្នេះភាគម្ចាស់ហ៊ុនទាំងឡាយនៃសាជីវកម្មជាម្ចាស់របស់សាជីវកម្មនិងមានសិទ្ធិបោះឆ្នោតសម្រេចលើកិច្ចការសំខាន់ៗទាំងអស់របស់សាជីវកម្មម្ចាស់ហ៊ុនទាំងឡាយមានការទទួលខុសត្រូវមានកំណត់ចំពោះបំណុលរបស់សាជីវកម្មការទទួលខុសត្រូវនេះ
កំណត់ដោយចំនួនភាគហ៊ុនរបស់គេដែលមាននៅក្នុងសាជីវកម្មក្រុមហ៊ុនសាជីវកម្មបែងចែកជា2ប្រភេទសំខាន់ៗក្រុមហ៊ុនសាជីវកម្មសាធារណៈនិងសាជីវកម្មឯកជនជាទូទៅសាជីវកម្មឯកជនត្រូវបានកំណត់ម្ចាស់ហ៊ុនត្រឹម 50% ឬតិចជាងព្រមទាំងមានការដាក់កំហិតលើការលក់និងទិញភាគហ៊ុនក្នុងសាជីវកម្មផ្ទុយពីនេះសាជីវកម្មសាធារណៈអាចមានម្ចាស់ហ៊ុនមានកំណត់និងភាគហ៊ុនទាំងឡាយត្រូវបានលក់និងទិញយ៉ាងសេរីដោយសាធារណជនក្រុមហ៊ុនសាជីវកម្មដឹកនាំដោយក្រុមប្រឹក្សាភិបាល Board Director ដែលបោះឆ្នោតជ្រើសរើសដោយម្ចាស់ហ៊ុនដើម្បីតំណាងផលប្រយោជន៍ឲ្យម្ចាស់ហ៊ុនទាំងឡាយក្រុមប្រឹក្សាភិបាលទទួលខុសត្រូវចាត់ចែងអាជីវកម្មរបស់ក្រុមហ៊ុនក្រុមប្រឹក្សាភិបាលនេះបម្រើការងារឲ្យការពៀផលប្រយោជន៍ដល់ល្អបំផុតសម្រាប់ម្ចាស់ហ៊ុនទាំងឡាយប្រសិនបើសមាជិកណាម្នាក់មានទង្វើនេះគេអាចត្រូវបានបណ្ដេញពីក្រុមប្រឹក្សាភិបាលនិងអាចជាការបន្ទោសទទួលខុសត្រូវផ្ទាល់ខ្លួនចំពោះការប្រព្រឹត្តល្មើសនៃកាតព្វកិច្ចទុកចិត្តចំពោះទង្វើដើម្បីផលប្រយោជន៍ដល់ល្អបំផុតសម្រាប់អាជីវកម្មក្រុមប្រឹក្សាភិបាលបុគ្គលិកសាជីវកម្មត្រូវជួយចាត់ចែងការងារប្រចាំរបស់សាជីវកម្មបុគ្គលិកសាជីវកម្មត្រូវបានជួលដោយក្រុមប្រឹក្សាភិបាលដើម្បីឲ្យបំពេញការងារដែលមានកាតព្វកិច្ចទុកចិត្តក្នុងការផ្ដល់ផលប្រយោជន៍យ៉ាងល្អបំផុតដល់សាជីវកម្មខទ្រង់ទ្រាយដតីទៀតនៃអង្គការពាណិជ្ជកម្ម Other Form of Business Organization សហករណ៍ Corporation Cooperative គឺជាអង្គការពាណិជ្ជកម្មមួយដែលបានបង្កើតឡើងដើម្បីផ្តល់សេវាឬអត្ថប្រយោជន៍ផ្សេងៗដល់សមាជិករបស់ខ្លួនដូច្នេះគោលបំណងរបស់សហករណ៍មិនមែនស្វែងរកប្រាក់ចំណេញទេម្ចាស់ទាំងឡាយនៃសហករណ៍ហៅថាសមាជិកសហករណ៍សហករណ៍អាចរៀបចំឬជាសាជីវកម្មឬជាក្រុមហ៊ុនសហកម្មសិទ្ធិប្រសិនបើរៀបចំជាសហកម្មសិទ្ធិសមាជិកទាំងឡាយមានការទទួលខុសត្រូវចំពោះករណីកិច្ចរបស់សហករណ៍រួមគ្នានឹងការទៀតផងប្រសិនបើគេរៀបចំសាជីវកម្មសមាជិកទាំងឡាយមានការទទួលខុសត្រូវមានកំណត់ជារួមសហករណ៍ត្រូវបានបង្កើតឡើងដើម្បីផ្ដល់ឲ្យសមាជិកមានអំណាចខាងទីផ្សារច្រើនជាងបុគ្គលម្នាក់ម្នាក់ដែលរកទីផ្សារដោយខ្លួនឯងក្រុមហ៊ុនចម្រុះ Joint Venture មានភាពរហ័សប្រហែលនឹងក្រុមហ៊ុនសហកម្មសិទ្ធិដែរលើកលែងតែគេបង្កើតដើម្បីគោលបំណងកំណត់ឬមានកិច្ចការតែមួយឧទាហរណ៍ប្រសិនបើក្រុមហ៊ុន Coca-Cola និង Pepsi Coca និង Pepsi Cola មានបំណងសាររោងចក្រផលិតសូដានៅភ្នំពេញរួមគ្នាគេអាចបង្កើតក្រុមហ៊ុនចម្រុះបានសហកម្មសិទ្ធិករក្នុងក្រុមហ៊ុនចម្រុះមានតែអំណាចដែលត្រូវបានកំណត់ដើម្បីភ្ជាប់សហកម្មសិទ្ធិកររបស់គេស្របច្បាប់ក្នុងក្រុមហ៊ុនចម្រុះនោះទន្ទឹមនឹងនោះមិនដូចក្រុមហ៊ុនសហកម្មសិទ្ធិទេក្រុមហ៊ុនចម្រុះមិនមែនជានីតិបុគ្គលដែលអាចបដិងឬតើគេប្តឹងក្នុងនាមក្រុមហ៊ុនចម្រុះផ្ទាល់បានទេផ្ទុយទៅវិញភាគីបុគ្គលក្នុងក្រុមហ៊ុនចម្រុះអាចដឹងឬត្រូវគេប្តឹងបានក្រុមហ៊ុនមានសិទ្ធិធ្វើអាជីវកម្មពិសេស Franchise គឺជាអង្គការពាណិជ្ជកម្មមួយដែលម្ចាស់បានផ្តល់ឲ្យយកផលិតផលឬសេវាទៅភាគីមួយទៀតប្រើប្រាស់បានម្ចាស់សិទ្ធិធ្វើអាជីវកម្មពិសេសគឺជាអង្គភាពផ្សេងពីបុគ្គលឬអង្គការដែលផ្តល់សិទ្ធិស្របច្បាប់ឲ្យមានឈ្មោះទៅជាអ្នកទទួលសិទ្ធិធ្វើអាជីវកម្មពិសេសបានអ្នកទទួលសិទ្ធិធ្វើអាជីវកម្មពិសេសនៅក្នុងវិស័យដូចជាភោជនីយដ្ឋាន McDonald's សណ្ឋាគារ Sunter or Hilton ក្រុមហ៊ុនរថយន្ត Toyota ឬ Honda និង Charles Schulz និង Charles Sturt University
Australia ឬ University of San Francisco USA ជាដើមអង្គការមិនរកប្រាក់ចំណេញ Non-profit organization គឺជាអង្គការដែលបង្កើតឡើងសម្រាប់គោលបំណងសាសនាជួយសង្គ្រោះវប្បធម៌អសរសាស្ត្រវិទ្យាសាស្ត្រឬការអប់រំលក្ខណៈសំខាន់របស់អង្គការមិនរកប្រាក់ចំណេញគឺជាទូទៅបានប្រពន្ធម្យ៉ាងទៀតនៅប្រទេសបារាំងយោងតាមច្បាប់ក្រុមហ៊ុនអង្គការនេះមិនត្រូវឲ្យចុះឈ្មោះទេទៅទៅវិញនៅសហរដ្ឋអាមេរិកអង្គការមិនរកប្រាក់ចំណេញអាចជាសាជីវកម្មប៉ុន្តែត្រូវបានចុះឈ្មោះជាអង្គការមិនរកប្រាក់ចំណេញជាមួយក្រសួងដែលទទួលខុសត្រូវអង្គការមិនរកប្រាក់ចំណេញអាចបញ្ចូលទាំង NGO អង្គការមិនមែនរដ្ឋាភិបាលដែលជាមានប្រភពហិរញ្ញវត្ថុពីសប្បុរសជនឬផ្នែកឯកជនផ្សេងៗឬពីសហគមន៍អ្នកផ្ដល់ជំនួយអង្គការមិនមែនរដ្ឋាភិបាលបង្កើតឡើងក្នុងគោលបំណងជួយសង្គ្រោះមនុស្សជាតិក្រៅរូបភាពផ្សេងៗដូចជាការផ្តល់សេវាសុខាភិបាលការអប់រំជំនួយស្បៀងអាហារចំពោះប្រទេសក្រីក្រដោយផ្តោតជាពិសេសទៅលើស្ត្រីកុមារនិងជនពិការជាដើមសូមបញ្ជាក់ថា NGO ជួនកាលត្រូវបានគេបកប្រែថាជាអង្គការក្រៅរដ្ឋាភិបាលជាក់ស្ដែងអង្គការមិនមែនរដ្ឋាភិបាលមិនស្ថិតនៅក្រៅរដ្ឋាភិបាលទេពីព្រោះអង្គការនេះអនុវត្តការងាររបស់ខ្លួនក្នុងប្រទេសណាមួយត្រូវអនុវត្តតាមសំណពររបស់ប្រទេសនោះជាពិសេសត្រូវអនុវត្តតាមច្បាប់កំណត់របស់ប្រទេសនោះជាធរមានជាការពិតអង្គការមិនមែនរដ្ឋាភិបាលមានសិទ្ធិនិងសេរីភាពក្នុងការបញ្ចេញមតិនិងអនុវត្តការងាររបស់ខ្លួនទៅតាមវិស័យខ្លួនចង់ផ្តល់ជំនួយសម្រាប់ការសង្គ្រោះឬការអភិវឌ្ឍក្នុងវិស័យផ្សេងៗអង្គការមិនមែនរដ្ឋាភិបាលក្នុងប្រទេសមួយចំនួនដូចជាហ្វីលីពីនឥណ្ឌូនេស៊ីវៀតណាមមានការរឹតបន្តឹងក្នុងការគ្រប់គ្រងពីសំណាក់រដ្ឋាភិបាលប្រសិនបើធៀបជាមួយនឹងប្រទេសកម្ពុជានៅប្រទេសកម្ពុជាទើបតែប្រមាណឆ្នាំនេះទេមានការសម្របសម្រួលនិងចុះបញ្ជីដើម្បីគ្រប់គ្រងអង្គការមិនមែនរដ្ឋាភិបាលក្នុងកម្រិតមួយកុំឲ្យមានអនាធិបតេយ្យជ្រុលពេកតាមការបកស្រាយខាងលើការបកប្រែ NGO ថាជាអង្គការមិនមែនរដ្ឋាភិបាលមានលក្ខណៈត្រឹមត្រូវជាងការបកប្រែថាជាអង្គការក្រៅរដ្ឋាភិបាលគូក៏សម្គាល់ថាអង្គការមិនមែនរដ្ឋាភិបាលដែលមានឆន្ទៈពិតប្រកបមិនបម្រើឆន្ទៈបុគ្គលឬឆន្ទៈនយោបាយមានគុណតីសំខាន់ណាស់ក្នុងការជួយប្រទេសក្រីក្រទាំងក្នុងទស្សនវិជ្ជាជំនួយក្នុងពេលមានគ្រោះមហន្តរាយផ្សេងផ្សេងទាំងក្នុងទស្សនវិជ្ជាជំនួយសម្រាប់ការអភិវឌ្ឍដើម្បីកាត់បន្ថយភាពក្រីក្រជាងនេះទៅទៀតអង្គការមិនមែនរដ្ឋាភិបាលមានលទ្ធភាពប្រមូលផ្ដុំមនុស្សជាក្រុមដើម្បីគាំទ្រធនធានប្រើប្រាស់សម្រាប់ជំរុញជីវភាពប្រជាជនឬសហគមន៍នៅតាមមូលដ្ឋានដាច់ស្រយាលឆ្ងាយៗទៀតផង។